ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះពុកម៉ែបងប្អូនប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំលើកយកព័ត៌មានកំសាន្តមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិយមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាសគឺមានចំណងជើងថាមិនលេងសើចទេម៉ាស៊ីណាតស្ទើរកាំងបេះដូងក្រោយលេចព័ត៌មានការសម្ភារអាក្រក់ជាងមុនចាសការពីពេលថ្មីថ្មីនេះពិតជាមានការភ្ញាក់ផ្អើលនិងមានការសែតតគ្នាពេញបណ្ដាញសង្គមក្រោយឃើញព័ត៌មានមួយបានចុះផ្សាយថាតារាពហុជំនាញអ្នកនាងម៉ៅស៊ីណាតចាសបានធ្វើការវះកាត់កាយសម្ផស្សរហូតធ្វើឲ្យមុខរបស់នាងកាន់តែអាក្រក់ជាងមុនចាសតាមរយៈដំណឹងមួយនេះបានធ្វើឲ្យមិត្តរួមសិល្បៈជាច្រើនពិតជាមិនពេញចិត្តយ៉ាងខ្លាំងមិនត្រឹមតែប៉ុណ្ណោះសូម្បីតែម្ចាស់សមីខ្លួនក៏មានប្រតិកម្មយ៉ាងខ្លាំងរហូតធ្វើឲ្យនាងស្ទើរតែកាំងបេះដូងទៀតផងក្រោយពីឮដំណឹងមួយនេះដែលគេបានប្រាប់មកនាងចាសទន្ទឹមនឹងនេះដែរតារាស្រីរៀងតូចច្រឡឹងរូបនេះបានធ្វើការរៀបរាប់បន្ថែមលើបណ្ដាញសង្គមយ៉ាងដូចនេះថាបងប្អូនអ្នកសារព័ត៌មានអើយចុះបងសាហាវយ៉ាងនេះមានសួរបងទេបងមិនហ៊ានអានរបស់អូនទេគ្រាន់តែមិត្តប្រាប់បេះដូងខ្ញុំធ្វើទុកសប់ចាបេះដូងខ្ញុំធ្វើទុកសប្បាយចិត្តហើយឬបើខ្ញុំកៀងងាប់ពិចារណាជាថ្មីណាប្អូនបងជឿថាអូនអូនសុទ្ធតែចេះដឹងបានធ្វើមុខរបរនឹងកើតកុំយកអាជីពប្អូនបំផ្លាញអ្នកដតេញចឹងវាមិនសមនឹងការចេះដឹងរបស់ប្អូនទេសង្ឃឹមថាប្អូនៗដែលចាចុះបងមេត្តាផងចុះចាក្រោយពីបានឃើញសារមួយនេះបានធ្វើឲ្យមហាជនជាច្រើនអាណិតដល់រូបនាងយ៉ាងខ្លាំងព្រោះរឿងនេះក៏អាចធ្វើឲ្យចានាងប៉ះពាល់ដល់សុខភាពយ៉ាងខ្លាំងបែបនេះយ៉ាងដូច្នោះចានេះរូបភាពរបស់គាត់ចានេះរូបភាពមុខមាត់ចាម៉ៅស៊ីណាតដែលគេគិតថាកាយសម្ផស្សហ្នឹងចាតាមពិតមែនជារឿងពិតប្រាកដទេបងប្អូនចាអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផង